ប្រសិនបើលោកនាងមានជាសំណួរជុំវិញនឹងបញ្ហាព្រំដែនជាពិសេសនៅក្នុងស្រុកនៃខេត្តស្វាយរៀងនេះតែម្ដងលោកនាងអាចទូរស័ព្ទមកសាកសួរវាគ្មិនរបស់យើងមានប្រសងយិនរតនសុធីវីនិងអូនសូនសន្ធិដែលជាតំណាងអង្គការខ្ញុំខ្មែរមកចូលរួមធ្វើជាវាគ្មិននៅថ្ងៃនេះលោកអ្នកអាចទូរស័ព្ទមកកាន់លេខទូរស័ព្ទ087 505 505និង1403 672 105ខ្សែទី3គឺ016 45 85និង99បាទមុននឹងទទួលសំណួរអរុណៈសូមងាកទៅព្រះអង្គយិនរតនសិទ្ធិវិញម្ដងចំពោះការធ្វើមុនដាក់ទានប្រសាននឹងហើយហើយបានមុនក៏ដូចជាពលរដ្ឋទៅពិនិត្យមើលព្រំដែនទាំង6ខ្នងទាំង3ខ្នងហ្នឹងហើយចង់សួរពីទឹកចិត្តរបស់ពលរដ្ឋនៅសប្តាហ៍នេះហើយនេះតែម្ដងជាពិសេសបងប្អូនដែលគាត់រងគ្រោះដោយសារតែតាមមូលបំពេញហ្នឹងតើគាត់បានបរិយាយអំពីទុក្ខលំបាកគាត់នឹងយ៉ាងម៉េចដែរអូសូមអរគុណលោកអសិកាបានសុខសំណុំនេះដល់ខាងថាមែនទេខោភាពណាដែរបានទឹកបេសកកម្មភាពសាមញ្ញគឺទៅធ្វើមុនធ្វើទៀតទេហើយទីប្រសាននឹងគឺឧបភពបរិភពផ្សេងៗនឹងគឺមុននឹងការហើយដល់កំណត់ឡើងគឺមានអញ្ញាធិបតេយ្យនៅខេត្តស្វាយរៀងប្រសិទ្ធគឺបានហៅទូរស័ព្ទមកអ្វីៗដែលថាថ្មទៅនឹងជាធ្វើអ្វីទៅឬទី1ទៅបណិតបកោប្រណែងឬទី1ធ្វើបុណ្យតែថ្មថាត្រង់ចំណុចគឺថ្មទៅធ្វើបុណ្យធ្វើទានប្រសិទ្ធគឺប្រតិភិជាប្រវត្តិនៅចំណុចហើយថាចំណុចតែជុំចាក់ជាតំបន់សខ្មែរយើងមិនដែលចាក់ជាតំបន់សទេអពីចំណុចថ្មថាទៅធ្វើបុណ្យប្រតិភិជាប្រវត្តិនឹង3ខ្នងទៅបានប្រទេនទៅយទានវិជាប្រវត្តិទៅយទានប្រទេនដល់ព្រះសង្ឃនៅវត្តដូងទៅចែកទៅយទានដល់វិជាប្រវត្តិនៅវត្តដូងនោះប្រសិទ្ធគឺត្រង់ចំណុចនឹងវិជាប្រវត្តិគ្រប់គ្រងអ្វីដែលជាព្រះសង្ឃខ្មែរសាជាប្រសិទ្ធគឺអង្គការខ្ញុំខ្មែរនេះបានទៅចែកតាមពេលទេផងទៅវិជាប្រវត្តិអាត្មាឃើញគាត់យំទុកសោកច្រើនណាស់បាត់ដីស្រែនឹងយូរហើយយូរឆ្នាំហើយទៅដែរថ្មីថ្មីនេះលោកអិនសខាគឺដែរយូរបានបោះបង្គោលព្រំដែននេះជា10តែប្រគល់ព្រំដែនជា10ទៅតូវតូវនោះផ្សេងផ្សេងទៀតដែលយើងបានមានគណៈកម្មការជាបណ្ដាញរបស់អាត្មាភិបាលប្រសងស្នេហាជាតិសហការជាអង្គការខ្ញុំខ្មែរបានកត់លេខប្រគល់ជាច្រើនទៅយើងបានប្រគល់អ្វីដែលគាត់បានកត់នោះគឺពី3ថ្ងៃមុននេះមុនដល់ថ្ងៃទី26ហ្នឹងគឺមានអាញាធននោះបោះប្រគល់នោះសត្វអរគុណអរគុណព្រះអង្គដែលបានជួយជួយអនុញ្ញាតបន្ថែមដូច្នេះនៅពេលនេះបងប្អូនយើងបានជើញចូលរួមលើកជាសំណួរហើយខ្ញុំសូមការអនុញ្ញាតលើកទូរស័ព្ទមួយសិនបាទអាលូបាទជំរាបសួរបងកណាស្វាក់ប្រតិភូមកចំទុកតាយផងបងសាធុចម្រើនបងចាកណាស្មាទៅជួយជំរួយទៅស្ដេចខ្ញុំថាចេះមកខ្ញុំមិនតែនៅព្រមដល់ហ្នឹងចុះខ្ញុំកណាជួយទៅស្ដេចខ្ញុំថាអាខ្មែរនិងខ្មែរយើងមិនអាចមានដំណោះស្រាយបោះឆ្នោតបានទេតែប្រព័ន្ធនៅមកទៅព្រឹងត្រង់ដែរចឹងទៅមកហើយខ្ញុំឃើញថាបានខំទីមកហើយដូចជាខ្ញុំតាមបរិការខំដាច់ខំហើយណាវាខ្វាយខ្វាយទៀតចុះខំទីហ្នឹងទៅប្រព័ន្ធរបស់ខ្ញុំមកដល់ជួយគាត់ត្រូវប្រកណាទៅចុះណាអត់យើងអត់យល់តោះឡើយខ្ញុំបាត់ទៅដល់ទីខំតែតែត្រង់បាទអរគុណតាប៉ាសាទុអរគុណបងអូនស្រីដែលបានលើកជាសំណួរឡើងខ្លីមកពីខេត្តកំពង់ធំអូនសុធានីដូច្នេះសូមប្រគល់សំណួរទៅបងដែលបានរសាសំណួរសួរទៅបងបងសាធុអរគុណដែលចំពោះយកស្រីនិងបងអូនស្រីនៅគេហៅមកដែលបានសួរចំណុចនេះគឺខ្មែរយើងទី1មិនទាន់នឹងការភាពសាមគ្គីគ្នានៅយកអញដាក់ខ្លួនណាហើយថាអត្តតថាបុគ្គលបន្តខ្លួនថានេះទៅអញរកបានផែនទីមិនណេះអញ្ចឹងគឺចំណុចនេះគឺយើងអត់ទាន់មានភាពសាមគ្គីគ្នាទេតែពិតជាមានរដ្ឋធម្មនុញ្ញរបស់យើងហើយគឺយើងមានផែនទីរបស់យើងត្រឹមត្រូវនៅអង្គការសហជីវជាតិនៅប្រទេសមានអំណាចនៅ UN នៅគឺជាចំណែកមួយគឺយើងត្រូវតែចំណុចនេះគឺដែលតាក់ទងនឹងផែនទីវាមិនទាន់ច្បាស់លាស់ទៅដល់សន្ធិសញ្ញាបន្ថែមទៅដល់រាជរដ្ឋាភិបាលប្រទេសកម្ពុជាដែលយូនបានគ្រប់គ្រងប្រទេសកម្ពុជាហ្នឹងលោកអិនសុខាគឺ82ដល់85ហ្នឹងរហូតមកដល់កំណត់ទៅដល់2005ហ្នឹងគឺកំណត់ឲ្យយូនតែម្ដងគឺរាជរដ្ឋាភិបាលប្រទេសកម្ពុជាហ្នឹងគាត់ដូចថាដំណាក់ស្រ័យថាផ្ដោតសិតឲ្យ
យូនតែម្ដងយើងនិយាយទៅជាសិក្ខាកម្មពួកយើងមានឯកសារពីសៀនវិស័យវិទ្យាបរាងខ្លះខ្លះបានសិក្សានិសូតដែលបានញោមស្រីបានសុំចំណុចនេះគឺទី1សុំថាមេដឹកនាំប្រទេសកម្ពុជាណាណាហេតុកំណត់ប្រំដែរមានតែរាជរដ្ឋាភិបាលប្រទេសកម្ពុជាទេកំណត់តាំងពី82រហូតដល់85កំណត់ចុងក្រោយគឺ2005នឹងគឺជាធ្វើឲ្យទឹកដីរបស់យើងផែនទីនឹងអត់បានរញ៉ៃរញ៉ៃនឹងគឺត្រង់ចំណុចធ្វើឲ្យខ្មែរឈឺចាប់សូមថាត្រង់ចំណុចហ្នឹងតើទឹកដីរបស់យើងរងថ្ងៃថាមានកំណត់181.035កិឡេគីឡូម៉ែត្រការ៉េហ្នឹងតើយ៉ាងណាសូមបាត់អា35មានហ្នឹងតើចំណុចដែលញោមស្រីសូមថាផែនទីណាជាអ្នកពួកឥឡូវហ្នឹងគឺចំណាយភេតទីគណៈបពប្រឆាំងក៏គេថាមានបោះគេប៉ិតចំណាយរាជរដ្ឋាភិបាលក៏គេមានប៉ិតនឹងប៉ិតណាមួយយើងយូរទៅយើងដូចថាយើងដាក់សិក្សាជីវលគ្រូគាត់ដែរថ្ងៃមុនបានទៅជួបសាសនាសន្តិសុខកសែតនោះបណ្ឌិតគេថាចាប់តាមវិសោធនកម្មរដ្ឋធម្មនុញ្ញចោលធ្វើម៉េចផែនទីកន្លែងណាមិនពេញមិនប៉ិតឬមិនប៉ិតអានឹងយើងកាន់តែបន់ប៉ុន្តែចំណុចប្រទេសជាតិយើងគឺយកច្បាប់រដ្ឋធម្មនុញ្ញជាប្រតិឋានសម្ដៅប្រទេសជាតិយើងតែយើងគឺមានដំកល់ផែនទីរបស់យើងនឹងគឺនៅអង្គការសហជីវជាតិពិសេសគឺប្រទេសមានអំណាចមានបារាំងមានអាមេរិកនិងអង់គ្លេសលោកសាអាលោកអសខាបសាទអរគុណព្រះអង្គដូច្នេះអូនសវណ្ណថេតមានអីបន្ថែមជួយមិញនឹងសំណួរបងអូនស្រីមកពីខេត្តកំពង់ធំបាទជាការប៉ັດបងអសខាហើយសូមជម្រាបសួរដល់អូនស្រីដែលធ្វើការហៅពីខាងកំពង់ធំវាជារឿងប៉ັດណាស់ដូចជាប្រគល់ប្រជាបានចៃអំឡែកកណ្ដោអញ្ចឹងប្រទេសយើងមានច្បាប់នៅក្នុងរដ្ឋធម្មនុញ្ញក៏គេបានកំណត់ដែរកំណត់របៀបម៉េចគឺបានសេចក្តីថាប្រជាជាតិកម្ពុជាមិនមានបុគ្គលណាឬក៏បរទេសណាអាចរំលោភបូរណភាពទឹកដីបានដែរហើយកំណត់នៅក្នុងរដ្ឋធម្មនុញ្ញគឺកំណត់ខ្នាតមួយលើ100,000ហើយដូច្នេះយើងគួរតែយកច្បាប់ដែលបានកំណត់នៅក្នុងរដ្ឋធម្មនុញ្ញជាពិសេសតែផែនទីដែលមានប្រទេសហត្ថលេខីធំធំដែលរដ្ឋាភិបាលកំពុងស្នើទីមហាអំណាចធំធំយកមកដាក់លើតុឲ្យពិចារណាដំណោះស្រាយដូចជាគណៈបកធំធំទាំងពីរធ្លាប់ជជែកគ្នារួចហើយឬការងារនោះគឺវប្បធម៌សន្តិនិត្រូវតែយកមកជជែកគ្នាហើយធ្វើម៉េចកុំឲ្យប្រជាពលរដ្ឋគាត់មានភាពស្មុគស្មាញដូចសពថ្ងៃមិនត្រឹមតែប្រជាពលរដ្ឋធម្មតាសូម្បីតែខ្ញុំដែលជាអ្នកធ្វើ NGO អង្គការនោះក៏មានភាពច្បាស់ច្បល់មែនតើសកម្មភាពដូចជាម្សិលមិញយើងគ្រាន់តែទៅធ្វើទង្វើល្អកសាងផ្ទះជូនប្រជាពលរដ្ឋហើយនឹងហែទៀនព្រះវិសាយកទៅគេនប្រសងដែលគង់ចាំព្រះវិសាតាមខ្សែក្បាត់ព្រំដែនបែរទៅជាមានបញ្ហាទៅវិញហើយយើងមើលយើងនិយាយរួមបងអសិកាយើងទៅដល់ចិត្តព្រំដែនខ្សែក្បាត់របស់យើងមើលជីវភាពរបស់ប្រជាពលរដ្ឋរបស់យើងក៏លើកមើលទឹកដីបូរណភាពរបស់យើងដូចខុសគ្នាដាច់រវាងប្រទេសវៀតណាមហើយនិងប្រទេសកម្ពុជាយើងហើយតែបានខ្ញុំជំរាបអញ្ចឹងនៅគេដែលខ្ញុំបានរួមជាមួយនឹងបណ្ដាញប្រសងស្នេហាជាតិជាពិសេសបណ្ដាញជាគុណជារដ្ឋ TV ដឹកនាំនៅទីទៀនហើយបានទៅសម្ពោធផ្ទះ3ខ្នងហ្នឹង20ម៉ែត្រទៅពីផ្ទះគាត់គឺចំការដំឡូងរបស់វៀតណាមខៀវយើងនិយាយទៅថាគេខៀវងឹតសម័យឯកលេចមកទឹកដីខ្មែរយើងគឺវាលហោស្ថាននេះជារឿងសោកស្ដាយមួយដែលយើងត្រូវតែកាត់ខំជួបផ្សេងអរគុណ